បាទធ្វើការសាកល្បងម៉ាស៊ីនហើយម៉ាស៊ីននេះរៀងតូចបន្តិចក្បាល14បងប្អូនហើយវាតឹងជាមួយនឹងអណ្ដាក់ពពាក់ជាមួយនឹងក្បាលបាញ់ហ្នឹងវារៀងតឹងបន្តិចបើយល់ល្អគឺប្រើបើចិន20 28អីហ្នឹងក្បាលអាហ្នឹងខ្លាំងល្អតែខ្ញុំទិញអាហ្នឹងសាកសិនហើយសុំដាក់ជាមួយនឹងក្បាលបាញ់ចម្ងាយប្រហែលជា30ម៉ែត្រទៅ40ហើយមកជុំវិញវានឹងប្រហែលជា60ទៅ70ម៉ែត្រឥឡូវនំគ្នាចាប់ដើមរៀបចំបដាបដាហើយបន្តិចទៀតយើងនឹងសាកល្បងធ្វើតេស្តក្បាលបាញ់បាទនេះមលីនរឿងធំបន្តិចប៉ុន្តែវាតឹងបើសិនជាបងប្អូនមានម៉ាស៊ីនក្បាល14ដែរដាក់មលីនរៀងតូចជាងនឹងបន្តិចដើម្បីឲ្យធូរម៉ាស៊ីនប៉ុន្តែយើងទៅឡើងខ្លាំងហើយបើយល់ល្អដាក់ពពាក់ជាមួយបាទនេះគឺធ្វើការសាកល្បងហើយធ្វើការសាកល្បងបាញ់ទឹកចម្ងាយ30ម៉ែត្របាទបងប្អូនមើលហើយហើយនេះជាស្រះមណ្ឌលខ្ញុំនឹងគឺបើសម្រាប់បងប្អូនធ្វើកសិកម្មខាងចំកោដាំស្មៅអញ្ចឹងដូចខ្ញុំអញ្ចឹងទិញក្បាលបាញ់ហ្នឹងក៏ល្អមកស្រោចទៅវាមិនសូវវាចំណេញច្រើនដោយសារយើងស្រោចដំណាំវាបានច្រើនហើយយើងចំណេញពេលវេលានឹងមានពេលធ្វើអីផ្សេងទៀតហើយនេះគឺដីខ្ញុំគឺមហត្តាកលាស់សាក់ល្បងដាំស្មៅផ្អែមអ៊ីស្រាអែលបាទស្មៅផ្អែមអ៊ីស្រាអែលតែឥឡូវតបដំហើយទេហើយនោះគ្នាធ្វើតេស្តសាឡបងបាញ់ទឹក